អញ្ញាគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំប្រិមិត្តទាំងអស់គ្នាជាទីមេត្រីក្ដៅក្ដៅប្អូនប្រុសលោកសវណ្ណរិទ្ធីសូមអង្គវសូមជិតបងប្អូនបាញ់ឈប់ការសេរឬខមមិនតទៅទៀតព្រោះបងសវណ្ណរិទ្ធីក៏បានដឹងកំហុហើយនៅមុននេះបន្តីប្អូនប្រុសរបស់លោកសវណ្ណរិទ្ធីដែលមានកញ្ញានៃ Facebook ផ្លូវការរបស់ខ្លួនថាសវណ្ណរិទ្ធគិនក៏បានបង្ហោះសា សូមជិតបងប្អូនទាំងអស់គ្នាមេត្តាបិយឈប់ការខមមិននិងシェបន្តទៀតជាស្ដែងនៅក្នុងកណេនៃ Facebook របស់លោកបានរៀបរាប់ទាំងស្រុងថាសូមបងប្អូនកុំព្យាយាមដុតឲ្យខ្លោចរូលឲ្យឆៅសូមបងប្អូនកុំシェឬខមមិនឲ្យសោះពីព្រោះបងសវណ្ណរិទ្ធីគាត់បានដឹងកំហុសនិងទទួលកំហុសគាត់ហើយ ហើយសូមបញ្ចុប់ការយកវីដេអូនិងរូបភាពរបស់គាត់មកបង្ហោះបន្តដើម្បីទៀមទាការចាប់អារម្មណ៍និងផលប្រយោជន៍ឬក៏មានបំណងអាក្រក់និងអអ្វីផ្សេងទៀតទៅខ្ញុំពិតជាសុំអង្វរការដែលបង្ហោះសារសុំអង្វរបែបនេះបន្តពីមានមនុស្សមួយចំនួនបានយកវីដេអូរបស់លោកស្វាន់រិទ្ធីដែលឡាយថ្ងៃមុននោះមកធ្វើការឡាយសារជាថ្មីហើយក៏បានបង្កើត account Facebook คล้ายๆរបស់លោកសវណ្ណរិទ្ធិជាច្រើនផងដែរដែលបង្កឲ្យមានការយល់ច្រឡំក៏ដូចជាចង់លើកសារជាថ្មីនៅកំហុសរបស់លោកសវណ្ណរិទ្ធិដែលពេលនេះលោកសវណ្ណរិទ្ធិលោកក៏បានទទួលស្គាល់កំហុសរបស់ខ្លួនឯងដែលបានប្រព្រឹត្តហើយដូច្នេះលោកសវណ្ណរិទ្ធិកិនដែលជាប្អូនប្រុសក៏បានធ្វើការ សុំអង្វរសុំបញ្ឈប់ការសេរឬក៏ខមិនរូបរបស់បងប្រុសរបស់លោកទៀតទៅដែលកាន់តែធ្វើឲ្យរឿងมันចេះចំចាហើយតេតងនឹងពរមេននេះដែរក៏សុំបញ្ចប់ឥឡូវយើងងាកមកតាមដាននៅពរមេនមួយទៀតដែលតេតងទៅនឹងឯកឧត្តមវិលៀមរំលឹកថាកុំខ្លាចហានពេកព្រោះគ្មានសួតដែកឬសួតបេតុងទេចង់ជួបមួយថ្ងៃសប្បាយមួយគ្រាប្រយ័ត្នមរណភាពឡើងបានជួបរហូត សម្ដេចដេជហ៊ុនសែនប្រឹងលើកដៃសម្ពេះអង្វដល់ប្រជាពលរដ្ឋកំអយចេញដល់ឆ្វេះឆ្វាយក្នុងអំឡុងពេលចូលឆ្នាំនេះព្រោះសម្ដេចដេជមិនចង់ឃើញកម្ពុជាជួបសតននេតកម្មដោយប្រទេសនានានៅលើពិភពលោកទេ ស្វ័យបាត់តែប្រទេសយើងមានការឆ្លងតិចហើយជាបាលជាបានច្រើនមែនតែយើងមិនត្រូវพลิกខ្លួនទេមេរោគ COVID-19 ជាសត្រូវបាត់មុខគ្មានស្រមោលគ្មានក្លិនតែគ្រោះថ្នាក់ VI បង្កគ្រោះថ្នាក់មហន្តរាយតែមួយពុព្រិចភ្នែកតែប៉ុណ្ណោះភាពម ින េះរឹងរូសរបស់ប្រទេសអឺរ៉ុបនិងអាមេរិកមើលស្រាលសភាពការពេលនេះលទ្ធផលចេញមកហើយមួយថ្ងៃមួយថ្ងៃឆ្លងរាប់ម៉ឺននិងស្លាប់រាប់ពាន់អ្នក យ៉ាងណាមិញបើយងទៅតាមគណនី Facebook page ដែលមានឈ្មោះថា William Kong ដែលជាភេកផ្លូវការរបស់ឯកឧត្តម William ដែលលោកបានធ្វើការបង្រោះយ៉ាងដូចនេះថាកុំខ្លាຫານពេកព្រោះគ្មានសួតដែកឬសួតបេតុងបើសុនជាសាញ់ត្រូវកឹតបម្រុងថា COVID ប្រងស៊ីសួតពនណាបើរឹងមេញតើចង់ដេកផ្ទះឬដេកបច្ឆា ចង់ជួបមួយថ្ងៃសុបាយមួយគ្រាបែបជាមរណារលែងជួបរហូតការលើកឡើងបែបនេះបន្ទាប់ពីប្រមុខរដ្ឋាភិបាលបានហាម5ប្រជាពលរដ្ឋមិនអោយធ្វើដំណើរចេញក្រៅផ្ទះឬឆ្លងកាត់ខេត្តទៅកັນទីក្រុងចេញពីក្រុងទៅកັນខេត្តដោយសំដាញបានធ្វើការប្រកាសជាផ្លូវការបិទផ្លូវទាំងអស់នៅក្នុងប្រទេសដើម្បីទប់ស្កាត់ការរេចរ iel ដល់នៃជំងឺ Covid-19 ប anyway, ៉ុន្តែនៅតែមានប្រជាពលរដ្ឋមួយចំនួនបានសម្រុកធ្វើដំណើរកាលពីម្សិលមិញនេះមុនម៉ោង12យប់ដើម្បីទៅកាន់ខេតក៏ដូចជាទីកន្លែងដែលពួកគេចង់ទៅចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា